បាក់ដៃឬគ្រូចឹងខ្ញុំបាក់ដៃចាំនៅវិញជិះធម្មតាលើតែតែទាំងអស់មកតែតែពីតែស្ដើមតែអឺអេបបាត់អីដឹងលឺទៅតិចតិចអស់ស្លីមែនណាបាទបាទអូបាទស្លីទៀតជាអាចូលអាអ៊ីនអាអ៊ីនចូលបោះទូរស័ព្ទមើលអត់តែប្រភពចាណូទុកចោលជិត10ឆ្នាំឥឡូវវាខូចតូវាទាំងអស់បាទទឹកលិចម៉ាសាខូចទូអស់លលីងច្រេះជើងច្រេះដៃអស់ហើយសល់តែក្លេងអាកន្លែងជុកក្លេងហើយនឹងអានឹងតិចប៉ុណ្ណឹងឯងឥឡូវឆ្នៃហ្នឹងបានលោកគ្រូពៀនវាសនាគាត់ឆ្នៃគាត់ធ្វើដើម្បីឲ្យកូនសិស្សសាលាបានសិក្សារៀនសូត្រពីឆាណូនេះគាត់ត្រូវគេផ្សេងវាហឺទៅអូនៅលីផ្សេងវានេះមែនទេនេះនេះកន្លែងដូរតអ្នកចេះនេះដូរផ្លេងនេះក៏គ្រូប៉ានេះដូរផ្លេងទីនេះផ្លេងច្រាំងបោះផ្លេងទី4ផ្លេងទី5ផ្លេងលើសម្លេងខុសគ្នាចាំទៅនេះដូរផ្លេងបែរទៅខាងនោះវិញបែរទៅបែរមកលោកខ្សែមានញ៉ៃអាសលេងតិចលោកមកគ្រូដូចនេះមករោមអូបាទឮទៅលើតាផ្លេយយើងដាក់ក្នុងស្គាល់ញ៉ាគេដល់ញ៉ាវាដាក់ទៅតាមណាតាមណាគេថាអី
ចុចសាដើមអស់ទាំងលើទាំងក្រោមចុចអើលើវិញហើយចុចតាចុចខ្លាំងអើដាក់ឡាញចានោះវាចង់ទៀងហើយវាចង់10ឆ្នាំហើយមិនឃើញរូបកាវវាលំចិត្តតិចហើយគាត់ឡាជាប់ដែលទុកចោលឡើងនោះហើយមិនត្រូវមិនឆ្នាំហើយចាំជិត10ឆ្នាំហើយតាំងពីលោកគ្រូនាយករោងនេះលោកគ្រូគង់វណ្ណីគ្រូប្រុសស្នានេះស្នាយចូលមកឃើញនៅដែរតែឆ្លៃហ្នឹងក៏អស់ហើយក្រុមរបស់ខូចក៏ធ្វើឲ្យចោលបាទបានយូអូយូខ្លាំងមែនណាលោកគ្រូកសនាមិនធម្មតាទេចាត់របៀបតរបៀបអីយូ